នៅក្នុងរយៈពេល3ខែដើមឆ្នាំ2024នេះយ៉ាងហើយណាមានសហគ្រាសចំនួនជាង3000បានចុះបញ្ជីហើយនៅក្នុងនោះក៏បានផ្ដល់នៅឱកាសកាងៀសចំនួនជាង140000កន្លែងដល់ប្រជាពលរដ្ឋផងដែរនេះបើតាមសាលិខិតរបស់សម្ដេចធិបតីហ៊ុនម៉ាណែតដែលបណ្ណាញព័ត៌មាន Fresh News ទទួលបាន រយៈពេល3ខែដើមឆ្នាំ2024សហគរិះគ្រិស្តស្ថានដែលបានចុះបញ្ជីមានចំនួន30458ដែលស្របបានកំឡាំងពលកម្មសរុបចំនួន14524អ្នកនេះបយងតាមលិខិតរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី12ខែមេសាឆ្នាំ2024នេះដែលផ្ញើជូនជួនជុនរួមជាកម្ពុជានៅក្នុងឱកាសពិធីបញ្ចុះឆ្នាំប្រពៃណីជាតិខ្មែរ តាមរយៈសាលិខិតនេះសំដេចមហាបព្វអធិបតីហ៊ុនម៉ាណែតបានបញ្ជាក់ថាក្នុងរយៈពេល3ខែដំណឆ្នាំ2024វិស័យឧស្សាហកម្ម មានសហគ្រាសឬស្ថានដែលបានចុបបញ្ជីមានចំនួន3048ដែលស្របបានកម្លាំងពលកម្មសរុបប្រមាណ14524អ្នកខណៈកាលពីឆ្នាំ2023មានសហគ្រាសឬស្ថានដែលបានចុបបញ្ជីបានកើនឡើងដល់ចំនួន43751ដែលស្របបានកម្លាំងពលកម្មសរុបចំនួន1.8សែនអ្នកទូទាំងប្រទេស សម្ដេចធិបតីបានបញ្ជាក់ថាដៃលែកប្រាក់ឈ្នួលអបអបរមាររបស់កម្មកោនយោបាយជាតិផ្នែកវិទ្យាអ្នកផនកិតឌេផលិត3ជើងនិងផលិតផលធ្វើដំណើរនឹងកាបូបក៏ត្រូវបានដំណើរដល់ចំនួន204ដុល្លារអាមេរិកបូករួមនិងអត្ថប្រយោជន៍កត្តាព কর ផ្សេងផ្សេងទៀតក៏ដូចជាបន្តទៅទៅបាននៅអត្ថប្រយោជន៍ផ្សេងផ្សេងទៀតពីការអនុវត្តក៏នយោបាយកម្មពីសង្គមរបស់រដ្ឋាភិបាល ជាមួយគ like <cat> no ្ន <canc�ę> ានេះនៅក្នុងរយៈពេល6ខែដំបូងរបស់រដ្ឋធម្មភារនីតិការទី7នៃរដ្ឋសភាបានពង្រីករបបសន្តិសុខសង្គមនិងមុខនីតិសម្បទាសុខាភិបាលក្របដណ្ដប់ប្រជាពលរដ្ឋចំនួន6លាន8សែនអ្នកនៅក្នុងនោះមានសមាជិកបេឡាជាតិសន្តិសុខសង្គមឬបសសទាំងរបបកាតព្វកិច្ចនិងរបបស្ម័គ្រចិត្តមានចំនួន2លាន2សែនអ្នក monithith samathwa samrap prachachon nei krousak ngei roeng haniphai mien chamnuon chieng 1.8 sa nea monithith samathwa samrap prachachon krai krae krae 1 ning krae 2 mien chamnuon chieng 2.8 sa nea nang ban pung rika krap dan dap rabop santasok sangkhom chun dal bokkol svai niyoy chat chieng 150000នាក់និងអ្នកនៅក្នុងបន្ទុកសមាជិកបសស74000នាក់នៅក្នុងសាលិខិតនេះសម្តេចធិបតីហ៊ុនម៉ាណែតក៏បានគបបញ្ជាពីការិយាចំរើននៃវិស័យកសិកម្មផងដែរសម្តេចបានឲ្យដឹងថានៅរយៈពេល3ខែដំឆ្នាំ2024នេះកម្ពុជាបាននាំចិញ្ចឹមផលិតផលទៅក្រៅប្រទេស មានបរិមាណសរុប4,595,6442តោននៅក្នុងនោះអង្គរមានចំនួន166,000តោនស្រូវមានចំនួន1,555,025តោននិងកសិផ ਾਰ ក្រៅពីស្រូវអង្គរចំនួន2,874,666តោន ទឹកកันទឹះដៅចំនួន65ប្រទេសជាមួយគ្នានេះសម្ដេចថាបតីមានប្រសាសន៍ថាក្នុងឆ្នាំ2023បរិមាណផលិតស្រូវរដូវវស្សានិងស្រូវរដូវប្រាំងសម្រាប់បានប្រមាណច ිය ង12លាន459ម៉ឺនតោនដែលតាមការប៉ាន់ស្មានគឺមានអតិរេកស្រូវ77លានតោនគឺជាអង្គការស្ម័ន្នឹង4លាន500,000តោនសម្រាប់បំរើឯកការនាំចិញ្ចင်း ត្រប iqu ឆ្នាំ2023កម្ពុជាបាននាំចេញកសិផលទៅក្រៅប្រទេសសរុបបានចំនួន8លាន449414តោនក្នុងនោះអង្គរបានចំនួនជាង664000តោនស្រូវបានចំនួនជាង2លាន73825តោននិងកសិផលក្រៅពីស្រូវអង្គរចំនួនជាង ប្រាំលាន62266តោនទឹកកันទឹះដៅចំនួន78ប្រទេស